ពិធីប្រគល់វិញ្ញាបនបត្រមូលដ្ឋានដល់ម្ចាស់ឱសថស្ថានអ្នកលក់ឱសថតាមរាជធានីក្នុងរាជធានីភ្នំពេញបាទនៅព្រឹកថ្ងៃ25ខែកក្កដាឆ្នាំ2018នៅសាលមហោស្រពចេនឡាលោកខួងស្រេងអភិបាលនៃគណៈអបារាជធានីភ្នំពេញបានអញ្ជើញជាអធិបតីក្នុងពិធីប្រគល់វិញ្ញាបនបត្រមូលដ្ឋានដល់ម្ចាស់ឱសថស្ថានអ្នកលក់ឱសថតាមក្នុងរាជធានីភ្នំពេញដែលអ្នកលោកអសិទ្ធស្ថានក្នុងរាជធានីភ្នំពេញទទួលបានវិញ្ញាបនបត្រមូលដ្ឋានមានចំនួនរហូតដល់703នាក់ដែលសុទ្ធសឹងតែជាសមាជិករបស់សមាគមអ្នកលោកអសិទ្ធកម្ពុជាអភិបាលរាជធានីភ្នំពេញលោកឃួងស្រេងតែងទទួលបានការកោតសរសើរពីប្រជាពលរដ្ឋគ្រប់ចលហកក្នុងរាជធានីភ្នំពេញអំឡុងពេលដែលលោកត្រូវបានរាជរដ្ឋាភិបាលតែងតាំងជាអភិបាលក្រុងមកក្នុងពិធីនោះដែរលោកអភិបាលរាជធានីភ្នំពេញក៏បានលើកឡើងថាបាទសម្ដេចតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាមិនយកជីវិតធ្វើដើមទុនទេនឹងមិនយកជីវិតធ្វើដើមទុនទៅប្រដូរយកសន្តិភាពជូនប្រជាពលរដ្ឋនោះទេប្រជាពលរដ្ឋក៏គ្មានឱកាសបានរស់នៅនិងប្រកបអាជីវកម្មសុខស្រួលដូចបច្ចុប្បន្ននេះឡើយក្នុងឱកាសនោះលោកឃួងស្រេងអភិបាលរាជធានីភ្នំពេញបានរំលឹកពីប្រវត្តិតស៊ូរបស់សម្ដេចតេជោហ៊ុនសែនសម្ដេចហេងសំរិននិងសម្ដេចជាស៊ីមនិងថ្នាក់ដឹកនាំដទៃទៀតជាច្រើនអ្នករបស់គណៈបកប្រជាជនកម្ពុជាក្នុងការរំដោះប្រជាពលរដ្ឋពីរបបប្រល័យពូជសាសន៍ប៉ុលពតនិងពីភ្លើងសង្គ្រាមហើយបាននាំប្រជាពលរដ្ឋឲ្យស្គាល់នៅអ្វីដែលជាសន្តិភាពរហូតដល់អភិវឌ្ឍលើកស្ទួយកម្ពុជាឲ្យមានភាពរីកចម្រើនស្មើមុខស្មើមាត់ជាមួយអន្តរជាតិជាសច្ចភាពប្រវត្តិសាស្ត្ររបស់កម្ពុជាគណៈបកប្រជាជនកម្ពុជាបានលះបង់តស៊ូដើម្បីប្រជាពលរដ្ឋនឹងកំពុងតែខិតខំដឹកនាំនាវាកម្ពុជាឆ្ពោះទៅរកភាពរីកចម្រើនបន្ថែមទៀតក្នុងនោះវិស័យសុខាភិបាលបាទវិស័យសុខាភិបាលបានប្រកបរបរអាជីវកម្មអាហារដ្ឋានភោជនីយដ្ឋាននិងការរស់នៅរបស់ប្រជាពលរដ្ឋក៏ត្រូវបានយកចិត្តទុកដាក់យ៉ាងខ្លាំងណាស់ដែរលោកបណ្ឌិតលីសភាពប្រធានសមាគមអ្នកលក់អសិទ្ធកម្ពុជាជាប្រធាននាយកប្រតិបត្តិនៃសមាគមសហព័ន្ធវិនិយោគិនបានឲ្យដឹងថាការដែលសមាគមអ្នកលក់អសិទ្ធកម្ពុជាប្រឹងប្រែងគៀងគរនឹងផ្ដល់ការបណ្ដុះបណ្ដាលដល់អសិទ្ធការីគឺដើម្បីឲ្យពួកគាត់យល់ដឹងពីការងារមួយចំនួនដូចជាយល់ពីអង្គច្បាប់ការទុកដាក់និងប្រើប្រាស់អសិទ្ធវិជ្ជសាស្ត្រយល់ពីវិជ្ជសាស្ត្រនិងអសិទ្ធសាស្ត្រឲ្យបានច្បាស់យល់ពីការស្នើសុំចុះបញ្ជីការនិងផ្សព្វផ្សាយឲ្យគាត់បានយល់គោលនយោបាយរបស់រាជរដ្ឋាភិបាលចំពោះការបើកអាជីវកម្មលក់អសិទ្ធនៅក្នុងរាជធានីភ្នំពេញលោកបានសម្លឹងឃើញថាមូលដ្ឋានអាជីវកម្មមួយចំនួនគ្មានច្បាប់តែមួយចំនួនក៏មានច្បាប់អនុញ្ញាតត្រឹមត្រូវតែនៅមានកង្វះខាតការយល់ដឹងពីផ្លូវច្បាប់ដូច្នោះហើយបានជាសមាគមអ្នកលក់អសិទ្ធកម្ពុជាប្រឹងប្រែងជំរុញនិងបញ្ជ្រាបឲ្យការយល់ដឹងក្នុងកម្មវិធីបណ្ដុះបណ្ដាលថាតើពួកគាត់គួរទៅសុំច្បាប់នៅកន្លែងណាអនុវត្តតាមច្បាប់ដោយរបៀបណាពេលបច្ចុប្បន្ននៅតែមានអសិទ្ធคล้ายๆមួយចំនួនប៉ុន្តែសមាគមក៏កំពុងតែជួយទប់ស្កាត់យ៉ាងផលផលដើម្បីលុបបំបាត់ការលក់ដូរនិងប្រើប្រាស់អសិទ្ធคล้ายๆឬអសិទ្ធពុះកាលបរិច្ឆេទប្រើប្រាស់ក្រោយពីមានការបណ្ដុះបណ្ដាលចប់គិលានុបដ្ឋាកគ្រូពេទ្យអសិទ្ធការីតនពេទ្យពេទ្យឆ្មបទាំងនោះត្រូវបានផ្លាស់ប្ដូរនៅឥរិយាបថរបស់ខ្លួនមួយចំនួនពីការមិនយល់ពីការទុកដាក់និងប្រើប្រាស់ឱសថមកយល់ដឹងពីការទុកដាក់និងប្រើប្រាស់ឱសថបានយ៉ាងត្រឹមត្រូវនិងមានសុវត្ថិភាពពីការមិនដែលយល់ដឹងពីការថែទាំសុខភាពបានយល់ដឹងពីការថែទាំសុខភាពបានល្អជាងមុនការចេះមើលនិងអនុវត្តតាមវេជ្ជបញ្ជាមកចេះមើលនិងអនុវត្តតាមវេជ្ជបញ្ជាមិនធ្លាប់យល់ដឹងពីការពាក់ព័ន្ធនិងការស្នើសុំច្បាប់អនុវត្តតាមនីតិវិធីច្បាប់កតិយុត្តក៏មានការយល់ដឹងហ្នឹងហើយមកមានការយល់ដឹងច្រើនជាងមុនអំពីការស្នើសុំនិងអនុវត្តតាមនីតិវិធីតាមនីតិវិធីច្បាប់ឬកតិយុត្តនានាមិនចេះមើលឱសថបាទគ្មានគុណភាពคล้ายคล้ายឬហួសសុពលភាពមានមកមានការយល់ដឹងនិងចេះមើលឱសថដែលមានគុណភាពឬคล้ายคล้ายឬហួសសុពលភាពបានយ៉ាងត្រឹមត្រូវដូច្នេះក្រោយការឆ្លងកាត់បណ្ដុះបណ្ដាលសិក្ខាកម្មដែលជាលោកគលានុបដ្ឋាកគ្រូពេទ្យអសិទ្ធការីតនពេទ្យពេទ្យឆ្មបទទួលបានផលចំណេញច្រើនពីការយល់ដឹងនេះទាំងផ្នែកច្បាប់និងផ្នែកវិទ្យាសាស្ត្រនៅក្នុងនោះផងដែរលោកបណ្ឌិតលីសភាពប្រធានសមាគមអ្នកលក់អសិទ្ធកម្ពុជាព្រមទាំងសមាជិកសមាជិកាទាំងអស់ក៏បានថ្លែងអំណរគុណចំពោះ
សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិនៃកម្ពុជាឯកឧត្តមឃួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញដែលបានគ្រប់គ្រងនិងយកចិត្តទុកដាក់ក្នុងការគ្រប់គ្រងការបណ្ដុះបណ្ដាលវិជ្ជាជីវៈដល់សមាជិកសមាជិកាសមាគមអ្នកលក់អសតកម្ពុជាដែលជាម្ចាស់មូលដ្ឋានអាជីវកម្មគ្រប់គ្រងទូទៅអ្នកលក់អសតតាមអសតដ្ឋានអាហារបំពន់ចំណីអាហារគ្រឿងសម្អាងអសតបុរាណគិលានុបដ្ឋាឆ្មបតនប៉ែតវេជ្ជបណ្ឌិតគ្លីនិកបន្ទប់ថែទាំក្រុមហ៊ុននាំចូលនិងចែកចាយអសត